គូពិសេសទី3តាំងទី1រងគាត់ហមសំទីនឹងពេជ្រសៃវ៉ាបំប៉ឹងវាល្អណាស់បាទនេះក៏លោកមកហើយបាទក្នុងក្លឹបទទួលច្រើនបាទអមបីបាទបាទចំណែកហមសំទីបាទឥឡូវនេះយកជើងចាក់មកទីនេះបាទលោកស្ដាប់រត់តកាលើហមសំទីជាជើងចោលពីពេជ្រសៃវ៉ាកាប់ដៃមួយវាយបំផុតតមកច្រាមមកវិញហមសំទីអត់អាចមានហមសំទីចង់តែជើងចូលទៅវិញពីពេជ្រសៃវ៉ាឲ្យតែវាបាទដោយបាត់បាត់កបោច្បាស់ច្បាស់បាត់ស្រួលក្នុងការអធិប្បាយដែរអអាចូលចូលម្ដងបន្តិចម្ដងបន្តិចអាតតបាជើងកាប់ចាំផុតតតបាជើងក៏មិនដែរលេជើងបាញ់ល្អដែរតែទៅក្នុងពេជ្រសៃវ៉ាបាទអាចទៅសមកវិញក្នុងមកធ្វើទីតបាជើងផ្លាច់ពីពេជ្រសៃវ៉ាតមកវិញផ្លែពីហកទីនេះយើងទៅរួមមកបានមកបានកន្លងមកទេល្អទេកំពុងកន្លងយើងតបាជើងពីពេជ្រសៃវ៉ាទីពុកតសទៅវិញពីហកទីអត្តបានហកអានលឹកចោលទៅវិញខាងរបស់កីឡាករហកទីអត់ជើងក្រោមទុកកីឡាករបាជើងខាងលើពីហកទីតកាត់តទៅអត់ទាំងពីរតែម្ដងអេបាទបាទឧទាហរណ៍ថាចប់រដូវកាលគីឡូ54បាទបាទអាចសេរីគីឡូ63កន្លងនេះដឹងតែជួបចិត្តដល់អារម្មណ៍ហើយបាទដល់តាកីឡាករកាប់បាទបាទបាទល្អមើលតែម្ដងអត់កាប់ផ្លូវមួយពេជ្រសៃបាទដៃទៅពេញដល់ទៅដែរចាប់ដៃសជ័យពីខំទីពីមួយដៃហើយទៅយកទៅពីណាបាទក្បាលដៃចូលចូលវិញបាទវាផុតចូលដៃចូលអូយមកចូលតាមខ្លួនមកបៃខំមកទៅអូយបាទមកដល់មកដល់ចេញមកទីមក តែបាទ ទៅផ្លែព ព ង ូ ច ចង់ ង់ ចង់នៅយុទ្ធយ៉ាងណាទេអត់ទាន់នៅក្នុងទីនេះមិនទាន់លើអូយបាទបាទជួយសុំក្រុមការងារចេញទៅរបស់យុទ្ធលោកធ្វើការ